វាអីអស់វាអាចមានបញ្ហាបើថាកាត់បន្តិចបន្តួចឬក៏ទៅចែកគ្នាត្រូវអាហ្នឹងវានៅលើតែមនុស្សម្នាក់ដែរខ្ញុំមិនបាច់និយាយទេរឿងតុលាការជានីតិវិធីមួយតែនេះរឿងតុលាការក្នុងន័យនយោបាយថ្នាក់ដឹកនាំកម្ពុជាបកប្រឆាំងអញ្ចឹងហើយខ្ញុំមិនអាចនិយាយជំនួសតុលាការបានឬក៏ជាហោទាយទេគ្រាន់តែយើងអ្នកកសែតជាតិអនយោបាយតាមដានរូបប្រភពព័ត៌មានពិតឲ្យមហាជនបានស្ដាប់ក្នុងការវិភាគវិនិច្ឆ័យទៅតាមហេតុអង្គហេតុអង្គច្បាប់បាទប៉ុន្តែបើតាមប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីសម្ដេចនាយកសែននាយករដ្ឋមន្ត្រីប្រចាំជាលោកថាបយលថា EBA ហ្នឹងបាទនិយាយទៅគេផ្ដល់ឲ្យប្រទេសកំពុងអភិវឌ្ឍដូចជាប្រទេសឡាវប្រទេសភូមានិងប្រទេសកម្ពុជាវាគង់តែបាត់ដដែលទេអញ្ចឹងមានថាលោកយុរដ្ឋមន្ត្រីក៏ត្រៀមលក្ខណៈទៅត្រៀមលក្ខណៈដូចពុនម៉ូតូពុនឡានអាលុឡើងច្រើនណាស់ហើយក៏កែតម្រង់ប្រព័ន្ធតុលាការកែមន្ត្រីពុករលួយកាត់សេចស្អុយចោលគឺថាអាណត្តិទី6នេះគេហៅថាអតិក្រមទី6នេះសូម្បីតែផ្កាយ2ក៏ត្រូវដកដកបាទដូចជាយើងក្រឡមកដឹងហើយតើលោកយល់ឃើញយ៉ាងណាដែរពីពលរដ្ឋមន្ត្រីគាត់ថាក៏អត់ខ្វល់អារឿង ABA នឹងនេះពីគង់តបាត់តដែលមានប្រទេសខ្លះគេមិនចង់បានផងគាត់ថាគាត់ថាអាចរឹងសេដ្ឋកិច្ចខ្លួនឯងនយោបាយដឹកនាំដើម្បីពង្រីកសេដ្ឋកិច្ចគេអត់មានពង្រួមទេយើងមើលប្រទេសយួនគេសុកចិត្តទទួលលក្ខខណ្ឌឲ្យតែវិនិយោគទុនឲ្យតែមានអនុគ្រោះពន្ធទៅគេគឺគេទទួលយកទាំងអស់ហើយបើយើងមានហើយយើងទៅចង់ឲ្យគេផ្ដាច់ទៅអី10ឆ្នាំយើងបាន7000លានដុល្លារហើយចុះបើយើងទៅខ្ចីលុយពីចិនមក3000យកមកប៉ះប៉ូវតើ1លានអ្នកនៃកម្មកករនឹងធ្វើស្អីហើយប៉ះពាល់ដល់គ្រួសារ3លានអ្នកទៀតលោកនាយករដ្ឋមន្ត្រីលោកនិយាយទៅតាមអ្វីដែលលោកគិតតែក្រុមការងារគេការចរចាគេកំពុងតែចរចាកំពុងតែទៅចែកគ្នាប៉ុន្តែគ្រាន់តែកុំឲ្យបាក់មុខបាក់មាត់គ្នាយើងទៅចែកគ្នាទៅអីទៅហើយខ្ញុំមិនជឿថាលោករដ្ឋមន្ត្រីល្ងងឯងខ្ញុំជឿថាកាត់ឆ្លាតប៉ុន្តែមានពេលវេលាដែលចង់ឲ្យខ្មែរចេះរៀនទុកចិត្តគ្នាឲ្យតម្លៃគ្នាបើយើងអត់ឲ្យតម្លៃគ្នាអត់ទុកចិត្តគ្នាបរទេសគេមើលងាយហើយកុំបន្តប្រទេសសៀមប្រទេសយួនសេដ្ឋកិច្ចគេដើរយ៉ាងម៉េចហើយយើងថារីចម្រើន7ក្បៀសយ៉ាងម៉េចប្រទេសដែលរីចម្រើនគេមើលកត្តាជីវភាពប្រជាពលរដ្ឋតើប្រជាពលរដ្ឋមានដីធ្វើស្រែមានដីធ្វើចការមនុស្សមានចំណាក់ចោលស្រុកទេហើយយើងពន់ឡានជាក់ស្ដែងដូចជាឡានខ្ញុំយកពីអាមេរិកមកពន់អធនត្រា2007តម្លៃពីកលយោមកវា7000ឥឡូវគុណទៅដល់5 10មានន័យថា15000យើងជំរិតពន់តែខ្មែរគ្នាយើងហើយចុះបើយើងពង្រីកអនុគ្រោះសេដ្ឋកិច្ចទីផ្សារសេរីជាមួយនឹងបរទេសយើងមើលប្រទេសចិនគេកុំមុនីហេតុអីគេបដូរទៅជាសកលពិភពពាណិជ្ជកម្មសេដ្ឋកិច្ចក្រោយពីម៉ៅស៊ីតុងបានស្លាប់ជួយអេនឡាយបានស្លាប់គឺទៅស៊ីពេញកាត់ឡើងកាត់កែតម្រង់ប្រទេសកាត់កុំមុនីតែទីផ្សារសេរីហើយកាត់និយាយទៅស៊ីពេញកាត់និយាយថាឆ្មាខ្មៅឆ្មាសឲ្យតែចេះចាប់កដលគឺយកមកទាំងអស់អញ្ចឹងកថាមុននឹងឲ្យសេដ្ឋកិច្ចចិនជឿនលឿនកុំទាន់ចាប់ជប៉ុនចាប់ថាអឺរ៉ុបទៅចាប់អាមេរិកបានគេធ្វើទីផ្សារហើយយើងមើលកន្លងប្រមាណឆ្នាំ2ឆ្នាំមកនេះឃើញចិនគេសម្របសម្រួលមួយអាមេរិកតើសេដ្ឋកិច្ចគេចំណេញប៉ុណ្ណាហើយចុះបើយើងមានហើយយើងចង់ទៅបំបត្តិស្អីទៅស្អីទៀតមួយឆ្នាំ700លៀននៅសល់10ឆ្នាំទៀតយើងបាន7000លៀន7000លៀនកម្មករ75000នាក់ធ្វើការនៅរោងចក្រហើយប៉ះពាល់ដល់គ្រួសារ3លៀនគ្រួសារទៀតណាវាអត់មានជារឿងស្រួលទេចឹងបានថាកុំតែចែកគ្នាទៅហើយបរទេសគេអត់ចង់ឲ្យខ្មែរវេទនាទៀតទេហើយកុំភ័យរឿងសង្គ្រាមសម័យនេះហួសសម័យប៉ុន្តែសន្តិភាពសន្តិភាពមិនមែនមានន័យថាអស់កំភ្លើងអីច្បាំងរៀងជលថាសន្តិភាពទេសន្តិភាពទៅបានទាំងមានសេរីភាពឲ្យប្រជាប្រដ្ឋយោងតាមរដ្ឋធម្មនុញ្ញសិទ្ធិធ្វើនយោបាយសិទ្ធិដើរសិទ្ធិនិយាយស្ដីឥឡូវសន្តិភាពមិនក្នុងការភ័យខ្លាចការគំរាមកំហែងយុត្តិធម៌មានហើយឬនៅអញ្ចឹងគឺយើងចង់បានសន្តិភាពផ្លូវកាយផ្លូវចិត្តសន្តិភាពគណៈបកជាជនកលាសនគរសន្តិភាពតែមួយខាងគណៈបកសង្គ្រោះជាតិប្រជាប្រដ្ឋបោះឲ្យ55កៅអីឲ្យកាត់វេទនាសង្គ្រាមក្នុងឌួងចិត្តរបស់កើតយ៉ាងម៉េចកើតអញ្ចឹងយើងត្រូវឯកភាពជាតិនេះទៅធ្វើទៅណាខ្ញុំស្រឡាញ់ស្រុករបស់ខ្ញុំមកស្រុកខ្មែរ
ខ្ញុំអត់ខ្វល់តែរឿងឯងសម្រាប់ខ្ញុំចាប់ខ្ញុំដាក់គុកទៀតក៏ខ្ញុំអត់មានបញ្ហាពួកខ្ញុំស្រឡាញ់ជាតិខ្ញុំស្រឡាញ់យុត្តិធម៌សន្តិភាពសេរីភាពឲ្យប្រជាពលរដ្ឋបាទលោកមេសវណ្ណរាខ្ញុំដឹងថាគណៈបកសង្គ្រោះជាតិគាត់តែនិយាយថាចង់បានប្រជាធិបតេយ្យស្រឡាញ់ជាតិស្នេហាជាតិក៏ប៉ុន្តែខ្ញុំឃើញឥឡូវនេះយើងឃើញថាគណៈបកសង្គ្រោះជាតិបន្ទាប់ពីតឡាការផុតលេខតឡាការកំពូលផុតលេខបានរំលាយទៅហើយមានន័យថាខ្ញុំនឹងចង់ព្រៃចំនួនហ្នឹងសំទុះអញ្ចឹងខ្ញុំចង់សួរថាគណៈបកសង្គ្រោះជាតិគាត់ស្រឡាញ់ប្រជាធិបតេយ្យចង់មកប្រជាធិបតេយ្យពោលពាក្យប្រជាធិបតេយ្យស្រឡាញ់ណាប្រជាធិបតេយ្យឲ្យមានប្រជាធិបតេយ្យស្នេហាជាតិស្រឡាញ់ជាតិអញ្ចឹងបន្ទាប់ពីគណៈបកសង្គ្រោះជាតិលាយទៅឥឡូវយើងឃើញថាមានឥសរាជនមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិទៅបើគណៈបកមួយដែលធ្វើសនសិទ្ធសារព័ត៌មានកន្លងមកថ្មីថ្មីនេះគឺគណៈបកខ្មែរស្រឡាញ់ជាតិអញ្ចឹងគណៈបកមួយដែលអត់ប្រជាធិបតេយ្យរដ្ឋបាលគណៈបកមួយទៀតលោកយល់យ៉ាងណាដែរវាជាសិទ្ធិនយោបាយរដ្ឋធម្មនុញ្ញមនុស្សចាប់ពីអាយុ25ឆ្នាំទៅមានសិទ្ធិធ្វើនយោបាយមានសិទ្ធិឈរឈ្មោះជាប្រធានគណៈបកមានសិទ្ធិឈរឈ្មោះជាអ្នកតំណាងរាស្ត្រយោងតាមរដ្ឋធម្មនុញ្ញអញ្ចឹងជាសិទ្ធិរបស់គេយើងអាចហាមគេនៅជាមួយសង្គ្រោះជាតិនៅជ្រោងដួងបលឹងសង្គ្រោះជាតិអានឹងជារឿងរបស់គេចង់ទៅយើងអាចថាអានេះទៅប្រហែលជាបកកណ្ដាលគេឲ្យលុយលក់ក្បាលហើយគេទិញឲ្យបង្កើតដើម្បីបំបែកគណៈបកហើយខ្ញុំអត់ចង់លឺពាក្យដែលនៅប្រទេសកម្ពុជារោស៊ីសេដ្ឋកិច្ចមាន2ទី1លក់ដីធ្លីទី2បង្កើតគណៈបកនឹងចំណេញឲ្យនៅស្រុកខ្មែរតែរបៀបអញ្ចឹងគឺថាមិនបាច់ទៅមានអាភិបស្មោះត្រង់នយោបាយអីលេងឲ្យត្រឹមត្រូវតាមច្បាប់តាមទម្លាប់យើងគាត់តែបង្កើតអាទុច្ចរិតនយោបាយបែងគ្នាឯងខ្មែរខ្មែរនឹងវាទៅមុខអត់រួចទេជាតិយើងយើងអាណត្តិជាតិយើងអញ្ចឹងអាណត្តិដល់កូនលោកប៊ុនធឿនឯងចៅលោកប៊ុនធឿនឯងទៅថ្ងៃមុខវាយ៉ាងម៉េចបើយើងរវល់ថាឆ្អិនក្បាលស៊ីក្បាលឆ្អិនកន្ទុយស៊ីកន្ទុយអត់មានរួមគ្នាបើថាអ្នកណាមានម្ដងទេបន្តិចយោក្រាន់ដានេះមានបន្តិចទៅយើងបោកទៅខ្មែររបស់យើងទាំងអស់គ្នាប៉ុន្តែខ្ញុំមើលឃើញខ្ញុំនិយាយជាក់ស្ដែងតែម្ដងខ្ញុំឃើញភរិយាអូដាំភរិយាលោកមីសវណ្ណរានៅសហរដ្ឋអាមេរិកនឹងកូនស្រីបានឆេះដុំក្តៅកន្ទុយមកហើយរហូតដល់ចេញវីដេអូថាគាត់នឹងយកលុយមកសំចំប្តីធ្វើត្អូញត្អែនៅក្នុងគុកអីចឹងទៅហើយដល់ពេលខាងនោះជេរគាត់ហើយលីឯលោកមីសវណ្ណរាគេថាលោកមីសវណ្ណរាឯងពីដើមគេថាពីដើមស៊ុបប៊ឺហេរ៉ូម៉ៃហេរ៉ូអាឡូវគេថាអាខួឆ្កែគេហៅចឹងគេមិនណាសំទោសគេអាជួយអាខួឆ្កែអាលក់ជាតិអាលក់ខ្លួនអាលក់ក្បាលបានចូលស្រុកបានលោកយល់យ៉ាងណាដែរសម្រាប់ខាងលោកដែលគេហៅថាអតិតគេហៅថាកបិតវិជ្ជាដងឯងចឹងលោកយល់យ៉ាងម៉េចរហូតជេរថាខ្ញុំថាយួនថាលោកមីសវណ្ណរាយួនទៀតហ៎ប្រពន្ធសំបីមីក៏ជេរប្រពន្ធដែរហើយយើងជាបឋជនអ្នកណាក៏មានសិទ្ធិរីគុណសំខាន់យើងការពិតនៅតែការពិតយើងសុខចិត្តឲ្យអ្នកដតៃច្រឡំតែខ្លួនយើងកុំច្រឡំខ្លួនយើងហើយការពិតនេះហ่ะវានៅតែការពិតហើយចំពោះមានសវណ្ណរាមួយគឺសំរួមចំណែកជាតិរបស់ខ្ញុំជាតិរបស់ខ្ញុំជាតិរបស់ខ្ញុំគឺខ្ញុំស្រឡាញ់ជាតិហើយខ្ញុំចូលស្រុកខ្មែរនេះដោយសារព្រះមហាក្សត្រលើកលែងទោសខ្ញុំហើយខ្ញុំមកមាននៅក្នុងបម្រាម118កាលពីខ្ញុំជាប់គុកខ្ញុំលាលែងពីសមាជិកគណៈកម្មការនយោបាយហើយអញ្ចឹងពេលដែលលើកលែងទោសខ្ញុំជាមនុស្សស្អាតស្អំហើយខ្ញុំពីមុនមកលើកលែងទោសក៏ខ្ញុំមិនទៅខុសបានជាហេតុផលនយោបាយគឺច្បាប់របស់កម្ពុជាគេថាខ្ញុំខុសឥឡូវគេលើកលែងទោសហើយ
ខ្ញុំមនុស្សសាមញ្ញខ្ញុំមានសិទ្ធិចូលស្រុកខ្ញុំម្ដាយខ្ញុំមិនដឹងស្លាប់ម្កាលណាខ្ញុំមកជួយតាមចំណេះខ្ញុំមានចំណេះខ្ញុំដើរបង្រៀនព្រះសង្ឃយុវជនឲ្យចេះស្រឡាញ់គ្នានៅមេត្តាករុណាមុទិតាឧបេក្ខាយកចំណេះមកប្រើឃើញគ្នារាក់ទាក់គ្នាបង្កើតវប្បធម៌នៃក្តីស្រឡាញ់ទៅកុំលៀបពួរកុំញុះញង់គ្នាអត្តតថាបុគ្គលអាត្មានិយមគិតតែប្រយោជន៍ខ្លួនចង់អាណាងប់មិនងប់ទៅខ្ញុំអត់ចង់ឲ្យកម្ពុជាคลายជាវប្បធម៌ដណ្ដើមគ្នារស់ទេខ្ញុំចង់ឲ្យវប្បធម៌នៅកម្ពុជាคลายជាវប្បធម៌ចែកគ្នារស់ហើយយើងខ្ញុំចង់បានតែប៉ុណ្្នឹងចង់អ្នកណាថាខ្ញុំលក់ក្បាលលក់ក្បាលជារឿងសិតរបស់គេសំខាន់នៅលើខ្លួនយើងគ្មានអ្នកណាដឹងថាយើងមានឬក៏ចិត្តដាច់បាយឬក៏អត់លុយចាយយើងសុកចិត្តខាត់ទឹកឲ្យឆ្អែតយកឈើចាក់ថ្មិញមួយមកចាក់ទៅគេអត់ដឹងថាយើងមានលុយមានលុយញ៉ាំកាទៀវទេណាគ្រាន់តែនិយាយប៉ុណ្្នឹងបានហើយអរគុណលោកមីមិនរ៉ាតើនៅពេលណាដែលនេះខ្ញុំនិយាយមិននិយាយទាំងអស់ទេមានអ្នកលេង Facebook មកក្តាប់តូចចេញពីខាងអ្នកគ្រប់គ្រងលោកសំរងស៊ីគេថាអតីតបពប្រឆាំងតែម្ដងរហូតដល់ធ្វើឲ្យប្រពន្ធរបស់លោកឆេះដុំកូនរបស់លោកឆេះដុំហើយដូចថាបើសិនជាអ្នកខាងស៊ីពីភីជេវាមិនអីបើណាខាងសាច់ឯងជេនេះថាកបិតពីចិត្តដងឯងតើកោចេញពីសាច់ជេលោកនោះតើប៉ះពាល់អារម្មណ៍ស្ទេអារម្មណ៍លោកយ៉ាងម៉េចដែរលោកមេសបានរាជាងមើលព្រះពុទ្ធកាលណាឈានទៅរកការត្រាស់ដឹងលោកឆ្លងកាត់គ្រប់ឧបសគ្គដោយចំពោះខ្ញុំមកពីវាអត់មែនហើយខ្ញុំទៅឈឺចាប់ឲ្យឈឺបេះដូងឲ្យខូចខួរក្បាលសម្រាប់នៃការបង្កើនបញ្ញាបង្កើនការសរសេរចំណេះខ្ញុំចែកដល់យុវជនដល់ប្រសង់ឲ្យរៀនសូត្រខ្ញុំអត់យកខួរក្បាលទៅគិតរបៀបចឹងពួកខ្ញុំអត់បានធ្វើអត់បានធ្វើអ្វីជាកំហុសដែលក្បត់ឧត្តមគតិឆន្ទៈខ្ញុំគ្មានសេចក្តីថោកទាបណាជាងការខ្មាស់អៀនខ្លួនឯងទេហ្នឹងបើយើងអត់មានការខ្មាស់អៀនខ្លួនឯងហើយយើងទៅអ្វីក៏អត់ជោគជ័យដែរហើយសេចក្តីល្អវាអត់រលាយសាបសូន្យទេចឹងការពិតវានៅតែការពិតហើយខ្ញុំអត់បង្ខំឲ្យអ្នកណាជឿខ្ញុំទេຕົកឲ្យពេលវេលាមានការជឿជាក់នៅពេលដែលលោកកឹមសុខាមានសេរីភាពពេញលេញប្រវត្តិសាស្ត្រនឹងតសេពេលនោះដឹងថាមានសវណ្ណរាជាមនុស្សយ៉ាងម៉េចហ្នឹងខ្ញុំសុំតែពីរសំណួរទៀតទេសំណួរនេះគឺខ្ញុំចង់សួរយល់ឲ្យមិនងាយបានជួបទេតាមការពិតខ្ញុំយប់មិញត្រូវថ្មងសម្ដែងដែលចូលខ្លាំងណាស់ហើយខ្ញុំត្រូវតែស្រោចទឹកដើម្បីលើករាសីអរគុណណាលោកមីសវណ្ណរាខ្ញុំសួរថាឥឡូវនេះយើងមើលចរន្តនៃនយោបាយតើស្ថានភាពវាអាចប្រែកលាស់នៅវិនាទីចុងក្រោយដែរឬទេខ្ញុំនៅមានជំនឿថាឆ្នាំនេះខ្ញុំតន់សួរឯងខ្ញុំថាតើស្ថានភាពវាអាចប្រែស្លឹកវាដូចស្ដាច់លបែងតើអាចប្រែស្លឹកពីរបិចទៅស្លឹកអាចគឺដែរឬទេរីឯយើងឃើញចរន្តនយោបាយគណៈបកអិសរាជនគេហៅថាតំណាងរាជរបស់គណៈបកសង្គ្រោះជាតិបើគណៈបកមួយហើយគណៈបកមួយដែលអត់មានជាតបតៃក៏ទៅថាគណៈបកមួយជាសិទ្ធិរបស់បុគ្គលម្នាក់ម្នាក់ចាប់ពីអាយុ20ឡើងបើគណៈបកសមាជិកគណៈបកគឺបើគណៈបកខ្មែរស្រឡាញ់ជាតិតើខ្មែរស្រឡាញ់ជាតិនឹងមានលោកមីសវណ្ណរានៅពីក្រោយឬក៏អាចពេលដែលលោកកឹមសុខាត្រូវបានតុលាការប្រកាសសាលក្រមស្ថាបពុះហើយនាយករដ្ឋមន្ត្រីគាត់មានចិត្តអាណិតសម្របសម្រួលនយោបាយដើម្បីឲ្យ ABA ក៏មកកំដៅនយោបាយមករួមគ្នាតែមួយអញ្ចឹងតើគណៈបកនឹងអាចខាងដែលគណៈបកអាចលើកលោកកឹមសុខាជាប្រធានគណៈបកដែរឬទេលោកមីសវណ្ណរាអានឹងលោកអាចទៅសួរលោកប្រធានកឹមសុខាប៉ុន្តែសម្រាប់រដ្ឋការនេះជារដ្ឋការសំរងស៊ីកឹមសុខាមិនមែនជារដ្ឋការនៃអ្នកដែលដើរចេញពីសង្គ្រោះជាតិតបាក់បាក់ប្រជាវរៈគេជឿជាក់មិនជឿជាក់រឿងគេប៉ុន្តែយើងធ្វើនយោបាយយើងមានចក្ខុវិស័យនិងមានបេសកកម្មដែលយើងគិត Master Plan យើងគិតថាពី5ឆ្នាំ10ឆ្នាំ
ទៅ5 10ឆ្នាំ20ឆ្នាំហើយយើងធ្វើក៏មិនចង់ដើម្បីយើងទេយើងធ្វើជានិរន្តរភាពនយោបាយយូរអង្វែងរវាងបកកណ្ដាលបកប្រឆាំងគឺប្រកួតប្រជែងគ្នាដោយសច្ចរិតភាពសច្ចៈយុត្តិធម៌អញ្ចឹងបើខ្ញុំមិនបានបុណ្យកសលអីឡើងធំឡើងតូចខ្ញុំអត់ចង់បានសំខាន់ឲ្យអ្នកចំនួនថ្មីហ្នឹងគេមានរបៀប formula ជារូបមន្តវិជាសាស្ត្រនយោបាយប្រកួតប្រជែងគ្នាដោយចំណេះហើយប្រើវោហារសាស្ត្រវោហារស័ព្ទដោយហេតុផលទៅមូលដ្ឋានប្រជាពលរដ្ឋនៅពេលដែលយើងនិយាយវោហារសាស្ត្រវោហារស័ព្ទអំពីគោលនយោបាយបាក់យើងមួយមួយប្រជាពលរដ្ឋគេគាំទ្របោះឆ្នោតហើយអ្វីដែលយុទ្ធធរគឺការកែតម្រង់កោជបទៅយើងប្រកួតប្រជែងគ្នាដោយភ្លើង stop ក្ហមអ្នកឯងឆោតភ្លើងខៀវអ្នកឯងទៅធ្វើនយោបាយដូចទឹកទន្លេមេគង្គ5 5 6ខែហូរទៅទន្លេសាប6ខែហូរមកទន្លេមេគង្គយើងមើលសហរដ្ឋអាមេរិក Republican សាធារណរដ្ឋបកសាធារណរដ្ឋ Democrat បកប្រជាធិបតេយ្យគេធ្វើនយោបាយប្រកួតប្រជែងគ្នាតទល់ក្នុងសភាតុលាការឯករាជ្យចឹងហើយខ្ញុំអត់មានទៅបន្ទោសអ្នកដែលទៅបើកបាក់បើកអីថ្មីថាខ្ញុំចោលម៉ាស៊ីនទៅមិនជោគជ័យក៏មិនអីសោះយើងធ្វើអីក៏ដោយកុំប្រមាថកុំលោភលន់បើអ្វីដែលខ្ញុំសួរហ្នឹងតើចរន្តទៅទៅអញ្ចឹងហើយទៅទៅថាឥឡូវគណៈខែតំណាងរាស្ត្ររបស់គណៈបកសង្គមមួយចំនួនហ្នឹងបើកគណៈបកហើយគណៈបកខ្មែរស្រឡាញ់ជាតិទៅហើយអញ្ចឹងតើភ្លើងគេថាវិនិតិវាអាចប្រែកាលានៅទីចុងក្រោយទេអាចគណៈបកនឹងគេអាចធ្វើសមាជទៅលោកប្រធានកឹមសខាឬក៏លោកមេសវណ្ណរាយនៅក្នុងទេអ្វីដែលខ្ញុំសួរលោកឆ្លើយហាប់ដូចជាពវៀងតិចបាទសម្រាប់ខ្ញុំខ្ញុំមិនបាននឹកឃើញអីទៅចូលរួមគណៈបកបើថ្មីនេះទេបើលកឹកណានៅសំរងស៊ីកឹមសខាគឺមេសវណ្ណរាយនៅជាមួយជានិច្ចបើមិនមានដំណោះស្រាយនយោបាយយើងគិតមកតំណាក់ទៅទៀតបាទកាលខ្ញុំកាន់ឲ្យហេតុផលលោកធននយោបាយកលេចតែមើលថាក់ស៊ីនហើយនឹងអនាគតថ្មីនៅស្រុកថៃគឺខ្ញុំមានកូនការរបស់ខ្ញុំបាទអរគុណលោកមានសុំសួរមកសនួរទេខ្ញុំសុំមកសនួរទេសួរថាឥឡូវខ្ញុំនិយាយឧទាហរណ៍វិញឧទាហរណ៍ឧបមាទៅចុះឥឡូវយើងចប់ហើយយើងនិយាយថាឧទាហរណ៍ឧបមាឧទាហរណ៍ឧបមាថាសំនួរខ្ញុំសួរក្នុងនាមមិនមែនជាអ្នកកសែតទេខ្ញុំសួរថាឥឡូវឧទាហរណ៍ពូម៉ាពូម៉ាឯងចង់សួរឯងមួយទេឯងចង់សួរថាពូម៉ាបើបើសិនជាពូម៉ាឯងធ្វើមានឱកាសជាតិក្រោយធ្វើជាយុរន្តរីពូម៉ាឯងអពុម៉ៃកូកែតម្រង់ណាខ្លះដើម្បីឲ្យប្រទេសជាតិមានការរីកចម្រើនតើត្រូវកែអ្វីខ្លះពុម៉ាជឿរឹកបឹងបានមានសំណួរអ្នកកសែតសួរថាវិជាសាស្ត្រនយោបាយក្តីទ្រឹស្ដីប្រពុតបើយើងយកទ្រឹស្ដីប្រពុតមកធ្វើជានយោបាយប្រពុតដាស់ដើរនយោបាយតាំងពីទ្វីបមកខាងមកខាងនៃទន្លេសម័យប្រពុតហ្នឹងប្រពុតធ្វើឲ្យចេះរួមរស់គ្នាបានអញ្ចឹងយកតែទ្រឹស្ដីប្រពុតមកយកមកដាក់ធ្វើក្នុងរដ្ឋធម្មនុញ្ញដែលមានល្អហ្នឹងរៀនស្មោះត្រង់ពីខ្លួនឯងទៅខ្លួនឯងកុំលោភលន់កុំប្រមាថកុំប្រហើនកុំបៀតបៀនគេឈ្នានេះគេផ្ទុយពីសច្ចរិតភាពយុត្តិធម៌ដែលគេមិនបានប្រព្រឹត្តខុសយើងរៀនត្រង់ដូចគ្នាហើយកុំយកបាក់យកពួកយធម្មយោជនការជាគោលការណ៍រដ្ឋជាគោលការណ៍បាក់ហ្នឹងយកមកដំណោះស្រាយកុំប្រើអំណាចអំណាចចង្អុលសប្តាហ៍នេះអំណាចនឹងចង្អុលដោយបុគ្គលឲ្យច្បាប់រត់តាមអំណាចអំណាចឈ្នះសិទ្ធច្បាប់រត់តាមអំណាចមានន័យថាអ្នកដឹកនាំអំណាចហួសព្រំដែនចង្អុលនៅយកច្បាប់មកលេងសើចហើយអំណាចលឹះសិទ្ធនឹងគឺលឹះសិទ្ធអ្នកតំណាងរាស្ត្រដែលត្រូវទៅចែកគ្នាក្នុងរដ្ឋសភាតែដូចជាទំលាយគណៈបកសង្គ្រោះជាតិប្រជាប្រដ្ឋគេបោះឲ្យ55កៅអីហើយយើងទៅទំលាយគេមិនឲ្យប្រជាប្រដ្ឋបោះរំលាយ55កៅអីមិនត្រូវប៉ុន្តែយើងអត់ចង់លើកថយក្រោយទេសំខាន់យើងធ្វើយ៉ាងម៉េចកែតម្រង់ពីខ្លួនយើងសិនរកយុទ្ធធរជូនប្រជាប្រដ្ឋហើយបើយើងថាប្រជាធិបតេយ្យគឺប្រទេសដែលកើតចេញពីប្រជាប្រដ្ឋហើយបើយើងគាត់ទៅវាយក្បាលប្រជាប្រដ្ឋណាយើងថាប្រជាធិបតេយ្យយ៉ាងម៉េចការគំរាមកំហែងការបំផិតបំភ័យអំពើអយុត្តិធម៌អំពើពុករលួយមើលណាដួលរលំនៅកំពង់សោមនៅកែបសួរថាក្រសួងសរយោដីនឹងធ្វើស្អីហើយអាជ្ញាធរសមត្ថកិច្ចនឹងស៊ីលុយបានវាមានអំពើពុករលួយមកងាប់ខ្មែរងាប់អីហើយសុបាយចិត្តទេតែមនុស្សងាប់ហើយបានឲ្យលុយ70,000ខ្មោចទៅចាយនៅឯណាគឺថាយើងត្រូវ
រៀបច្បាប់នោះឲ្យវាមានស្រាក់គ្នាគោរពគ្នាកុំលូកកុំយកអំណាចលូកទុកឲ្យវាជាជីវៈគេធ្វើអញ្ចឹងបើខ្ញុំជាអ្នកដឹកនាំខ្ញុំលៀលែងតាំងពីអកោះពេជ្រមកទុកឲ្យគេធ្វើទៀតទៅបើយើងអសមត្ថភាពច្វាយក្រុងច្វាយខេត្តអីប្រមាណនោះមើលស្រុកជប៉ុនយើងរៀនមើលគំរូគេអាណាដែលល្អសម្រាប់ជំនួសនោះខ្ញុំឃើញយករដ្ឋមន្ត្រីក៏ឆ្លើយជាមួយនឹងអ្នកកសែតកាលពីយប់មិញនៅមជ្ឈមណ្ឌលកំសាន្តកោះពេជ្រអ្នកកសែតជាតិនិងអន្តរជាតិជិត 6,000 អ្នកហ្នឹងលោកថាសំបីតែនៅប្រទេសបារាំងសំបីតែនៅប្រទេសអូស្ត្រាលីនៅប្រទេសណាមានឆេះប្រៃហើយមានអាលុមអាគីមានអីក៏ថាសំខាន់នោះគឺថាត្រូវជួយសង្គ្រោះប្រជាជនសិនប្រទេសណាក៏មានដែរប្រទេសគេជឿនលឿនជាងយើងផងបាទហើយកាលណាដឹកនាំប្រទេសយើងគេយល់តែចំណុចណាដែលវាជាចំណុចដែលមានហេតុផលយកមកដោះយើងកុំទៅនិយាយប្រទេសគេប្រទេសយើងហេតុអីបានយើងឲ្យអាគារនឹងសាងសង់ដោយគ្មានការត្រួតពិនិត្យត្រឹមត្រូវហើយដល់ពេលដួលរលំអាចវាយខែក៏មិនដកអាណាក៏មិនដកអីទៅថាំងអានឹងវាជាឧបតិហេតុវាឧបតិហេតុហើយប៉ុន្តែឧបតិហេតុពុករលួយដែលគេឲ្យសង់ថាឥឡូវប្រមាណ15ជាន់ត្រូវលាយសំងប្រមាណតោនដែកនឹងរៀងប្រមាណហ៊ុនប្រមាណតាត់យើងមានសិក្សាអានឹងទេអានឹងយើងយកអាហេតុឧបតិហេតុទៅនិយាយជាមួយប្រទេសផ្សេងផ្សេងវាខុសខុសគ្នាគឺយើងរកអាហេតុអីបានវាទៅអញ្ចឹងគឺអំពើពុករលួយនឹងឯងចុះសម្ដេចយុរ៉យក៏ថាប្រទេសគេជឿនលឿនផងហើយមានអាលុមអាគីដែរ